ធ្វើការក៏អាចខ្លាចជាអ្នកមាននេះជាក្បួនធ្វើការរបស់ប្តីប្រពន្ធមួយគូអាចរកចំណូលខ្ពស់មិនចាញ់អ្នករកស៊ីប្រសិនបើនិយាយអំពីការដែលអាចរកប្រាក់ចំណូលបានច្រើនប្រកាសថាមនុស្សភាគច្រើននឹងគិតថាមានតែការរកស៊ីជាក់ជាមិនខានប៉ុន្តែការពិតទៅភាពជាបុគ្គលិកក៏អាចធ្វើឲ្យយើងមានចំណូលបានច្រើនផងដែរនិងខ្លាចជាអ្នកមានទៀតផងប្រសិនបើយើងជាមនុស្សដែលមានសមត្ថភាពនឹងអាចធ្វើឲ្យខ្លួនខ្លាចទៅជាមនុស្សដែលលេចធ្លោសម្រាប់ប្តីប្រពន្ធមួយគូគឺអ្នកនាង Kirsten និងលោក Julian Sanders ធ្លាប់ជាបុគ្គលិកដែលធ្វើការឲ្យគេលើជំនាញផ្នែកទីផ្សារប៉ុន្តែពួកគេម្នាក់ៗអាចរកចំណូលបានលើសពី 100,000 ដុល្លារនៅក្នុងមួយឆ្នាំផងដែរពួកគាត់ធ្លាប់បានបំពេញការងារឲ្យគេខ្ទង់10ឆ្នាំនិងទទួលបានការដំឡើងតំណែង5ដងដែលធ្វើឲ្យចំណូលរបស់ពួកគេកើនឡើងស្ទើរតែគុណនឹង3តែអ្វីទៅជាអាចកំបាំងដែលធ្វើឲ្យប្តីប្រពន្ធរបស់គូនេះអាចកសាងខ្លួនឲ្យឡើងតំណែងនិងការចំណូលគុណនឹង3ដូចនេះ1ដុសខាត់ជំនាញរៀងរាល់ថ្ងៃសម្រាប់ទស្សនៈរបស់គាត់ពេលណាដែលយើងមានជំនាញកាន់តែលេចធ្លោយើងនឹងអាចផ្ដល់នូវគុណតម្លៃកាន់តែខ្លាំងទៅដល់ក្រុមហ៊ុនអាស្រ័យហេតុដូចនេះបានជាអ្នកត្រូវខិតខំប្រឹងប្រែងដុសខាត់ជំនាញរបស់អ្នកជារៀងរាល់ថ្ងៃនិងបន្តរៀនអ្វីថ្មីថ្មីរហូតគេអាចមើលមកអ្នកថាជាមនុស្សលេចធ្លោនិងជាមនុស្សដែលសមនឹងទទួលបានចំណូលបន្ថែមកាន់តែច្រើន2បង្កើតបណ្ដាញទំនាក់ទំនងជាមួយផ្នែកផ្សេងៗទៀតសម្រាប់ពួកគាត់យល់ថាក្រៅពីមានជំនាញច្បាស់លាស់ហើយគាត់បីគួរតែបង្កើតបណ្ដាញទំនាក់ទំនងជាមួយនឹងផ្នែកផ្សេងទៀតផងដែរដើម្បីឲ្យអ្នកដឹងកាន់តែទូលំទូលាយអំពីអ្វីដែលកំពុងតែកើតឡើងនៅក្នុងក្រុមហ៊ុននិងពីរបៀបដែលគាត់អាចចូលរួមចំណែកទៅដល់បេសកកម្មដ៏ធំជាងនេះអ្នកដឹងកាន់តែច្រើនអ្នកអាចរួមចំណែកកាន់តែច្រើនហើយនៅពេលដែលអ្នកចូលរួមកាន់តែច្រើនផលតាមជាក់ស្ដែងនឹងកាន់តែច្រើនដែលបានបង្ហាញទៅកាន់អ្នកគ្រប់គ្រងរបស់អ្នកនៅពេលដែលស្នើសុំការដំឡើងប្រាក់ខែជាពិសេសគឺការបញ្ចុះពីមូលហេតុដែលអ្នកសមនឹងទទួលបានវា3សម្ភារជាមួយនឹងក្រុមហ៊ុនដែលស្គាល់ច្បាស់ពីតម្លៃរបស់អ្នកសម្រាប់ Kirsten បានចំណាយពេលវេលាមួយផ្នែកធំដើម្បីសម្ភារការងារសម្រាប់មុខតំណែងផ្សេងពីរដែលនាងចាប់អារម្មណ៍ផងដែរពេលដែលសម្ភារច្រើនដកច្រើនកន្លែងវានឹងធ្វើឲ្យនាងមានបទពិសោធន៍កាន់តែច្រើនជាងមុនមានភាពជឿជាក់ជាងមុនជាពិសេសវាក៏ជាឱកាសមួយដែលនាងអាចមានអតិភិបនៅក្នុងការចរចាដំឡើងប្រាក់ខែផងដែរ4ហ៊ានស្នើសុំអ្វីដែលសមនឹងទទួលបានជូលៀនបានមានប្រសាសន៍ថាប្រសិនបើអ្នកចង់ដំឡើងប្រាក់ខែរបស់អ្នកអ្នកមិនអាចរងចាំនរណាម្នាក់ផ្ដល់ការដំឡើងបាននោះទេបើទោះបីជាអ្នកធ្វើការខ្លាំងប៉ុណ្ណាក៏ដោយអ្នកត្រូវតែត្រៀមខ្លួនដើម្បីសួរនិងស្នើសុំអ្វីដែលអ្នកគិតថាសមនឹងទទួលបានជូលៀននិយាយថាដំបូងមានដល់ល្អបំផុតមួយដែលខ្ញុំទទួលបានគឺកុំសន្មតការងាររបស់អ្នកដោយខ្លួនឯងគិតថាគេនឹងមើលឃើញនោះខ្ញុំតែងតែធ្វើការសន្មតថាពួកគេប្រកាសជាឯងនឹងឃើញពីការងារដែលខ្ញុំកំពុងតែធ្វើតាមពិតអ្នកដឹកនាំក៏រវល់ដែរហើយក៏រវល់ខ្លាំងជាងអ្នកទៅទៀតពួកគាត់ឯងនឹងកំពុងធ្វើការសម្រេចចិត្តរាប់រយពួកគេទទួលបានអ៊ីមែលច្រើនជាងអ្នក5ទៅ10ដងអ្នកត្រូវតែមានភាពច្នៃប្រឌិតពិតប្រាកដនៅក្នុងការធ្វើឲ្យប្រកាសថាការរួមចំណែករបស់អ្នកគឺមានភាពលេចធ្លោចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនឹងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ